មកយើងរួមគ្នាទៅផ្ទះរៀបសម្អាតឃុំសង្កាត់យើងពលករចំណាក់ស្រុកអញ្ជើញមកចុះឈ្មោះបោះឆ្នោតថ្ងៃទី1ខែ9ដល់ថ្ងៃទី29ខែ11ឆ្នាំ2016មកចុះឈ្មោះបោះឆ្នោតដើម្បីបោះឆ្នោតជ្រើសរើសចៅសង្កាត់របស់យើងមេឃុំរបស់យើងនៅថ្ងៃទី4ខែ6ឆ្នាំ2017ខាងមុខនេះអរគុណ